រដ្ឋសួងការពីជាតិរបស់អ៊ុយក្រែនការពីថ្ងៃពុទ្ធមសិលមិញនេះបានបញ្ជាក់ថាខ្លួនបានធ្វើសមយុទ្ធយោធាថ្មីមួយដោយប្រឆាំងអាវុធប្រឡាយរុទ្ធក្រោះខណៈពេលដែលរុស្ស៊ីកំពុងតែបង្កការគម្រាមកំហែងខ្លាំងមកលើខ្លួនប្រទេសអ៊ុយក្រែនបានចោទប្រកាន់រុស្ស៊ីថាកំពុងតែប្រមូលផ្តុំទ័ពជាង100000នាក់នៅតាមតំបន់ជាប់ព្រំដែនជាមួយខ្លួនដែលនៅទៅហាក់ដូចជាកំពុងតែត្រៀមបើកការវាយប្រហារនាមួយអ៊ីចឹង ឆ្លើយតបទៅនឹងការការគម្រាមកងរយនេះប្រទេសអ៊ុយក្រែនបានបើកការធ្វើសម្ភយុទ្ធថ្មីមួយដែលតាមវីដេអូទទួលបានគឺកំពុងតែសាឡាងអាវុធប្រឆាំងរថក្រោះនៅក្នុងទីតាំងក្បែរដំបន់ឧបទ្វីបគ្រីមៀបន្ថែមពីការសាឡាងអាវុធលើដីអ៊ុយក្រែនក៏បានធ្វើសម្ភយុទ្ធជាមួយនឹងរថយន្តចម្បាំងជើងដប់គ្រឿងរួមជាមួយនឹងកប៉ាល់ចម្បាំងនៅក្នុងដំបន់សម្ុតខ្មៅផងដែរដើម្បីពង្រឹងយុទ្ធសាស្ត្រយោធាទាំងផ្លូវទឹកនិងផ្លូវអាកាស ដោយឡែកភ្នាក់ងាររុស្ស៊ីវិញបានបកស្រាយទាំងស្រុងចំពោះការចោទប្រកាន់ដែលថាខ្លួនចូលបំផ្ទុះសង្គ្រាមឡើងដោយបានតបតតថារុស្ស៊ីមានសិទ្ធិក្នុងការឆ្ល답ក្នុងដែនអធិបតេយ្យរបស់ខ្លួនហើយការប្រមូលផ្តុំទ័ពនៅដំបន់ខាងលើនេះគឺដើម្បីការការពារប្រជាជាតិតែប៉ុណ្ណោះសូមបញ្ជាក់ថាដោយសារតែសកម្មភាពរបស់រុស្ស៊ីមកលើអ៊ុយក្រែននេះហើយបានធ្វើឲ្យសហរដ្ឋអាមេរិកក៏ដូចជាអង្គការ NATO ចោទប្រកាន់ថារុស្ស៊ីមានបំណងឈ្លានពានអ៊ុយក្រែន ប <US> ន <sinhoni> <tose horrible> <tose it> ្ទាយពេលនេះទៅទៀតមហាអំណាចអាមេរិកនិង NATO ក៏បានประเมินផងដែរថានឹងមានការអន្តរាគមន៍ភ្លាមៗបើរុស្ស៊ីហ៊ានតែបើកការវាយប្រហារមែននោះ